សួស្តីលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័ត៌មានថ្មីក្តៅក្តៅដែលតកតងទៅនឹងមិនធ្លាប់បានឃើញនោះទេនៅព្រះភ័ក្រត្រង់ឡើយព្រះបត្រាពៅនៃសម្ដេចក្រមព្រះនរោត្តមរណរដ្ឋរាជធានីភ្នំពេញពិតណាស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋទ្រង់បានសោយព្រះទីវង្គតកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021កន្លងទៅថ្មីនេះនៅឯប្រទេសបារាំងចំណែកព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនឹងយាងដង្ហែមកដល់ព្រះរាជាណាចក្រកម្ពុជាមាតុភូមិវិញនាថ្ងៃអាទិត្យទី5ខែធ្នូឆ្នាំ2021វេលាម៉ោង11ថ្ងៃត្រង់តាមយន្តហោះពិសេសជាមួយគ្នានេះកម្ពុជាក៏បានកំណត់យកថ្ងៃទី8ធ្នូជាថ្ងៃកាន់មរណទុក្ខរបស់ទ្រង់ផងដែរយ៉ាងណាទៅមិញសម្ដេចក្រមព្រះក៏នៅមានបត្រាពៅដែលជឿជាក់ថាបងប្អូនខ្មែរភាគច្រើនមិនសូវបានឃើញព្រះភ័ក្រត្រង់ឡើយមើលទៅបាទព្រះជន្មនៅតិចណឡើយរីឯព្រះភ័ក្រវិញស្រស់ប្រំប្រៃដែលត្រូវមហាជនខ្មែររំពឹងថាកាត់តាមព្រះមេត្តាជាខ្លាំងប៉ុន្តែបុត្រាពៅជាបុត្រារបស់សម្ដេចក្រមព្រះនិងអ្នកមនាងអុកផាឡាដែលបានសោយព្រះទីវង្គតក្នុងគ្រោះថ្នាក់ចរាចរណ៍ក្នុងដំណើរដង្ហែសម្ដេចក្រមព្រះព្រះប្រធានគណៈបព្វុនសិនបច្ចយាងទៅសម្ដែងសម្ដាលនឹងស៊ូសុកទុកជាមួយប្រជានុរាស្ត្រក្នុងខេត្តព្រះសីហនុនាឆ្នាំ2018កន្លងទៅគូបញ្ជាក់ផងដែរថាសម្ដេចក្រមព្រះនិងអ្នកមនាងអុកផាឡាមានព្រះរាជបុត្រា2អង្គដោយបុត្របាទច្បងគឺព្រះនរោត្តមសធិរិទ្ធប្រសូតក្នុងឆ្នាំ2003និងរីឯបុត្រាពៅវិញមានព្រះនាមនរោត្តមអរណវង្សប្រសូតក្នុងឆ្នាំ2011នេះបើយោងតាមការបង្ហោះរូបភាពនិងសំណេរក្នុងទំព័រផ្លូវការរបស់ក្រមព្រះសូរិយាដែលរូបថតនោះថតកាលពីឆ្នាំ2021រវាងលោកព្រះប្រធានបាទសំទោសព្រះលោកប្រធានក្រមព្រះសូរិយានិងព្រះអង្គម្ចាស់ក្សត្រានរោត្តមអរណវង្សក្នុងព្រះពិធីចម្រើនព្រះជន្មសម្ដេចព្រះមហិសរានរោត្តមចក្រពង្សនាភូមិគ្រឹះអង្គញាលំលៀងអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទគឺច្បាស់ហើយបាទនេះក៏ជាលើកទី1ដែរដែលអដ្ឋមីនស្តង់ដាបានឃើញដោយផ្ទាល់បាទភ្នែកនៅព្រះភ័ក្ររបស់បាទព្រះរាជបុត្រាសម្ដេចព្រះនរោត្តមរណរដ្ឋដែលរាជបុត្រាទ្រង់ណារាជបុត្រាពៅដែលមានព្រះនាមបាទថានរោត្តមរណវង្សដែលប្រសូតក្នុងឆ្នាំ2011តកតងទៅនឹងអត្ថបទព័ត៌មានក៏មានប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា